សូមជម្រាបសួរសាជាថ្មីនេះគឺជាទស្សនៈនិងបទអត្ថាធិប្បាយស្ដីអំពីចំណងជើងថាដៃបរទេស3កំពុងតែកកោនៅក្នុងកម្ពុជាដែលជួយជំរុញឲ្យសម្ដេចហ៊ុនសែនងាករេទៅរកស្លាបខាងឆ្វេងដែលជាដើមកំណើតនៃលទ្ធិផ្ដាច់ការខូខើគំរាមកំហែងរំលោភអំណាចមិនទទួលស្គាល់និងចេះរស់ចេរកាលជាមួយនឹងសហគមន៍នៃមហាជនស៊ីវិលយើងឃើញហើយថាវៀតណាមមានឥទ្ធិពលនៅកម្ពុជាទោះបីនៅក្នុងបច្ចុប្បន្ននេះវៀតណាមបានអនុញ្ញាតឲ្យបកកូនគឺបកកុម្មុយនីសកម្ពុជាដែលហៅថាបកប្រជាជនធ្វើដំណើរទៅហូបបាយផ្ទះចិនក៏ដោយក៏ផលប្រយោជន៍របស់យើងងាមនៅកម្ពុជាជាពិសេសទីដីដ៏ច្រើនដែលវៀតណាមបានធ្វើសម្បទាននិងទីដីដែលវៀតណាមបានបបួលរៀបចំនៅដែនដីហៅថាតំបន់អភិវឌ្ឍត្រីកោនកម្ពុជាឡាវវៀតណាមគឺថាត់នៅជាប្រយោជន៍ដ៏ធំនិងជាសមរភូមិសេដ្ឋកិច្ចក្រោយរបស់វៀតណាមជានិច្ចមិនត្រឹមតែប៉ុណ្ណោះវៀតណាមបានទទូចហើយទទូចទៀតរៀងរាល់ឆ្នាំដើម្បីទាញយកផលរវាងចំនួនប្រទេសកម្ពុជានិងវៀតណាមឲ្យឡើងដល់ចំនួន5000លានដុល្លារអញ្ចឹងនៅក្នុងចំណុចនេះយើងឃើញដៃវៀតណាមមិនបានដកចេញពីកម្ពុជាទេយើងក៏ឃើញដៃចិនដែលខំប្រឹងប្រើប្រាស់នៅលបោយរបស់ខ្លួនតាមរយៈផែនការមួយដែលហៅថាខ្សែក្រវ៉ាត់មួយផ្លូវមួយហើយបានជះលុយរាប់100លានដុល្លារមកកម្ពុជាដើម្បីធ្វើការសាងសង់រហូតដល់ទីភ្នាក់ងារព័ត៌មានចិនប្រជាមានិតបានអួតអាងថាសមិទ្ធផលនៃសំណង់ 75% នៅកម្ពុជាគឺក្រោមហិរញ្ញប្បទានរបស់ប្រទេសចិនទោះយ៉ាងណាក៏ដោយក៏យុទ្ធសាស្ត្រផ្លូវមួយខ្សែក្រវ៉ាត់មួយឬខ្សែក្រវ៉ាត់មួយផ្លូវមួយនេះមានវៀតណាមជាអ្នកឈរពើងទ្រូងរារាំងទោះបីវៀតណាមមិនប្រតិកម្មរារាំងនិងពើងទ្រូងចំពោះវត្តមានចិននយោបាយខ្សែក្រវ៉ាត់មួយផ្លូវមួយនៅកម្ពុជាក៏ដោយក៏វៀតណាមបង្ហាញនូវភាពយកចិត្តទុកដាក់និងបង្កើនល្បឿនកិច្ចសហប្រតិបត្តិការនិងចំណងមេត្រីភាពជិតស្និទ្ធជាមួយសហរដ្ឋអាមេរិកមានសក្តិកម្មដូចបានបង្ហាញពីការដែលមន្ទីរប៉ង់តាហ្គូនបានអនុញ្ញាតឲ្យក្បួននាវាចរផ្ទុកយន្តហោះរបស់សហរដ្ឋអាមេរិកដល់ធំទៅសួរសពទុកសំចតនៅកំពង់ផែនៃប្រទេសវៀតណាមនៅពេលទន្ទឹមគ្នានេះក្រោយពីយើងមើលឃើញដៃវៀតណាមនិងដៃចិនកកោនៅក្នុងកម្ពុជាយើងក៏ឃើញដៃរុស្ស៊ីកកោនៅក្នុងកម្ពុជាក្រោមសហប្រតិបត្តិការលើវិស័យមួយចំនួនជាពិសេសវិស័យធម្មពលនុយក្លេអែរទោះបីកិច្ចព្រមព្រៀងលើសហប្រតិបត្តិការវិស័យនុយក្លេអែររវាងរុស្ស៊ីនិងកម្ពុជាហាក់ដូចជានៅឆ្ងាយប្រហែលជើងមេឃក៏ដោយពីព្រោះដោយសារកង្វះធនធានបច្ចេកទេសធនធានមនុស្សនិងធនធានផ្សេងៗនៅកម្ពុជាក៏រុស្ស៊ីបង្ហាញថាចង់យកបន្ទះទឹកដីដែលគេហៅថាកម្ពុជានេះធ្វើជាកន្លែងផ្ទុកនៅធម្មពលដែលគេដាក់ឈ្មោះឥឡូវនេះថាធម្មពលនុយក្លេអែរស៊ីវិល
តើនេះគឺជាដៃកកោកកាយមួយដើម្បីបង្កបង្កើតនៅខ្សែបន្ទាត់ស្រពេចស្រពិលបង្កើតចលាចលនៅឥណ្ឌូចិនរវាងដៃពួកក្រហមទាំង3គឺដៃយួនដៃចិននិងដៃរុស្ស៊ីប្រសិនបើដៃទាំង3នេះបានបង្កើនសកម្មភាពរបស់ខ្លួនគោទឹកកម្ពុជាហើយមេដឹកនាំអំណាចផ្ដាច់ការជិះជាន់ខូខើគំរាមកំហែងនិងប្រើលទ្ធិនៅតែជាក្រហមទោះបីបានបដូរឈ្មោះថាមិនមែនក៏ដោយក៏យើងអាចដឹងថាមេដឹកនាំនៅកម្ពុជាដែលកាន់អំណាចផ្ដាច់ការនេះកំពុងតែងាកទៅរកផ្លូវឆ្វេងហើយកំពុងតែងាកទៅកាន់នយោបាយមួយដែលបដិបក្ខនិងលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកអញ្ចឹងសហប្រតិបត្តិការនិងនយោបាយភូមិសាស្ត្រដែនអាស៊ីប៉ែកអាគ្នេយ៍របស់សហរដ្ឋអាមេរិកនឹងប្រែប្រួលដូចម្តេចប្រទេសកម្ពុជាក្រៅពីអ្នកដឹកនាំបានបង្ហាញខ្លួនច្បាស់ថាជាពួកប្រឆាំងអាមេរិកប្រជាជនខ្មែរមួយចំនួនបានត្រូវគេបំពុលខួរក្បាលឲ្យជឿថាអាមេរិកគឺជាខ្មោចព្រាយអសុរកាយដែលរំខានដល់អ្វីដែលជនខ្មែរទាំងឡាយនោះគិតថាសេចក្តីសុខរបស់ពួកគេប្រសិនបើចំនួនខ្មែរដែលជឿថាអាមេរិកគឺជាព្រាយអសុរកាយហើយគ្រប់គ្រងនៅនយោបាយលោកហ៊ុនសែនក្នុងការប្រឆាំងសហរដ្ឋអាមេរិកប្រទេសកម្ពុជានឹងធ្វើដំណើរតាមដានប្រវត្តិសាស្ត្រដែលធ្លាប់បានធ្វើដោយនរោត្តមសីហនុនៅក្នុងទសវត្សរ៍ឆ្នាំ50 60និង70ហើយប្រទេសកម្ពុជានឹងធ្វើដំណើរទៅដល់គោលដៅរបស់ខ្លួនគឺសេចក្តីវិនិច្ឆ័យម្ដងទៀតដែលសេចក្តីវិនិច្ឆ័យនេះអាចជាវិនិច្ឆ័យដោយសារសឹកសង្គ្រាមដែលអាចផ្ទុះឡើងនៅក្នុងភូមិសាស្ត្រនយោបាយក្បែរហ្នឹងឬក៏អាចវិនិច្ឆ័យម្ដងទៀតតាមហេតុដែលអាចកើតឡើងផ្សេងផ្សេងទៀតក្រៅពីសង្គ្រាមដូច្នេះកម្ពុជា history repeats itself នៅកម្ពុជាដានប្រវត្តិសាស្ត្រកើតដដែលដដែលឆ្ពោះទៅកាន់សេចក្តីវិនិច្ឆ័យដែលគេមិនមានសមត្ថភាពឬលទ្ធភាពឬសញ្ញាណាមួយអាចមើលឃើញថាអនាគតនៃប្រទេសកម្ពុជារុងរឿងភោរផង់ចេរកាលសុខសន្តិភាពបានយូរឡើយនេះគឺជាបទអត្ថាធិប្បាយស្រាយបំភ្លឺដែលគ្រាន់តែផ្ដល់នៅដំណឹងមួយជូនដល់សាធារណជនប្រុសស្រីខ្មែរប្រសិនបើនៅសល់សតិសម្បញ្ញៈមនៈសិការៈបន្តិចបន្តួចយកទៅគិតជាភេតរភាពនិងសេចក្តីស្រឡាញ់រវាងខ្ញុំបាទនិងអស់លោកតែផ្ទុយទៅវិញប្រសិនបើអ្វីដែលជាបទវិភាគនេះคล้ายទៅជាទទួលការចោទប្រកាន់ថាបំផិតបំភ័យឬក៏មានបំណងបាត់ដំដៃចង់ប្រឆាំងអ្វីមួយខ្ញុំបាទក៏នឹងមានសេចក្តីសោកស្ដាយជាទីបំផុតអ្វីដែលជាបទវិភាគនឹងការបញ្ចេញទស្សនៈនេះគឺឈរទៅលើការសិក្សានិងតាមដានរាល់សង្វាក់នៃប្រវត្តិសាស្ត្រដែលជាដំណើរកើតឡើងនៅក្នុងប្រទេសកម្ពុជាច
ចាប់តាំងពីប្រទេសដ៏មានវាសនាអភ័ព្វនេះទទួលនៅឯករាជ្យក្នុងឆ្នាំ1953ដូច្នេះពន្លឺនៃជោគជ័យនិងសេចក្តីចម្រើនរបស់ប្រទេសកម្ពុជាហាក់ដូចជាថ្ងៃដែលរះបានមួយផ្លែតហើយជិតលិចទៅវិញគឺជាការព្រួយបារម្ភមួយដែលជំរុញឲ្យខ្ញុំបាទបន្តធ្វើការវិភាគចិញ្ច្រាំបន្តិចម្ដងបន្តិចម្ដងដោយសារការវិភាគតាមបែបសភាពការនេះពុំសូវធ្លាប់បានធ្វើនៅក្នុងវងការនៃកិច្ចសន្ទនារបស់ប្រជាជនខ្មែរច្រើនឡើយហើយកិច្ចសន្ទនាបែបនេះសំបីតែនិយាយនៅភាសាដ៏សាមញ្ញជាទីបំផុតយឺតយឺតក៏ពុំបានធ្វើឲ្យចាប់ចិត្តដល់អ្នកស្ដាប់ទាំងឡាយយកទៅពិចារណាងាយងាយឡើយដោយហេតុថានៅក្នុងសាវតានៃប្រជាជនខ្មែរយើងពុំដែលធ្លាប់ចូលរួមនៅក្នុងការបង្កើតឧបករណ៍គំនិតហើយនឹងយកចិត្តទុកដាក់ពិចារណាឲ្យយល់ជាក់ដែលហៅថា critical thinking Cambodian people have a long history in feudalistic society where common folks like to follow orders of their leader, believing and worshipping their leader as demigod, to the point where members of the Cambodian population put their trust and their faith in the leadership of the few, where that few has little or limited education in science and management of the affairs of the state. ជាអកុសលដែលខ្ញុំបាទធ្លាប់បានលើករួចមកហើយថាសង្គមសក្តិភូមិខ្មែរបានធ្វើឲ្យជនខ្មែរទាំងឡាយក្នុងដែនកម្ពុជាផ្ញើវាសនានិងការគិតទៅដល់មេដឹកនាំដែលមានចំនួនមួយក្តាប់តូចហើយមេដឹកនាំដែលមានចំនួនមួយក្តាប់តូចនោះមានសមត្ថភាពនឹងការសិក្សាតិចតួចដែលធ្វើឲ្យប្រជាជនរឹតតែមានទម្លាប់មួយយករឿងរ៉ាវទាំងឡាយដែលជាទុក្ខសោករបស់ខ្លួនទៅចោទប្រកាន់ដល់អ្នកនេះអ្នកនោះឬបរទេសនានាដោយបដិសេធប្រើប្រាស់នៅមូលដ្ឋានគិតពិចារណាឲ្យយល់ជាក់ឬហៅថា critical thinkingអញ្ចឹងអ្វីដែលនឹងកើតឡើងយើងឃើញដៃបរទេសកំពុងតែលូកចូលកម្ពុជាហើយដៃបរទេសនោះគឺកំពុងតែចងក្រងនៅភាពខៀវខាំងមួយដល់ឥទ្ធិពលអាមេរិកនៅក្នុងភូមិសាស្ត្រនយោបាយក្បែរនឹងឥណ្ឌូចិនប្រសិនបើសកម្មភាពនៃបរទេសអស់នោះឈានទៅដល់ចំណុចនៃអង្សាក្តៅមែនទែនកម្ពុជាត្រូវតែទទួលរងកម្មហើយអ្នកដឹកនាំកម្ពុជាដែលមានសមត្ថភាពទៀតដូចលោកហ៊ុនសែនហើយមានកាយសម្បទាខ្វះខាតពោលគឺកាលណាខ្វះខាតកាយសម្បទាកាលណាមានគំនិតទៀតកាលណាមានការសិក្សាអប់រំទៀតហើយកំពុងច្របូកច្របល់ដូចយើងបានឃើញសព្វថ្ងៃថាលោកហ៊ុនសែនកំពុងតែ having a very bad thinking ដោយសារតែលោកកំពុងតែមានប៉ារ៉ានយយ៉ាងខ្លាំងគឺលោកកំពុងតែច្របូកច្របល់លបពុទ្ធោវិលក្បងយ៉ាងខ្លាំងដូច្នេះសមត្ថភាពរបស់មេដឹកនាំខ្មែរ
គ្មានមេគាណាមួយដែលចង្អុលបង្ហាញឬត្រនិចណាមួយដែលចង្អុលបង្ហាញថាមេដឹកនាំប្រភេទលោកហ៊ុនសែននេះមានវាសនាឬលទ្ធភាពក្នុងការគិតពិចារណាអំពីអនាគតដ៏វែងឆ្ងាយរបស់កម្ពុជាឡើយត្រង់នេះគឺជាសញ្ញាវិន័យសកម្មដែលនឹងមកដល់សូមអរគុណ